ដល់ទៀតហើយពីពពន់កិច្ចក្រុមជំនុំជួបថ្មីឆ្នាំ2015យើងខ្ញុំសូមអញ្ជើញលោកអ្នកបងប្អូនមកចូលរួមទស្សនាការបង្ហាញនៅពន្ធកិច្ចផ្សេងៗរបស់ក្រុមជំនុំជួបថ្មីនៅថ្ងៃទី24ខែឧសភាឆ្នាំ2015នៅក្រុមវេនថ្វាយបង្គំរបស់ក្រុមជំនុំជីវិតថ្មីការជួបជុំសម្រាប់អ្នកជួយគ្រប់ពន្ធកិច្ចទាំងអស់ការជួបជុំនេះនឹងធ្វើឡើងនៅថ្ងៃសៅរ៍ទី9ខែឧសភាវេលាម៉ោង8ព្រឹកដល់ម៉ោង12ថ្ងៃត្រង់នៅក្រុមជំនុំជីវិតថ្មីទួលស្វាយព្រៃ2សម្រាប់អ្នកដែលជួយពន្ធកិច្ចទាំងអស់សូមមកចូលរួមកំបីខាន